អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមត្តទាំងអស់គ្នាជាទីមេត្រីឃើញហើយគួរឲ្យអស់សំណើញលោកប្រៀបស្វាត់មិនប្រតិកម្មនឹងវិចិត្រករជ្រុលដៃលោកប្រៀបស្វាត់ត្រូវបានគេចាត់ទុកថាលោកគឺជាបុរសរូបសង្ហាម្នាក់មិនចាញ់តួកន្លើយទើបហងមាសធ្លាប់ផ្ដាល់តំណែងឲ្យជាតួឯកលោកតាមរយៈខ្សែភាពយន្តខ្នាតធំគឺរឿងនៃសាទក្រពើ តារាកូនបីវ័យ46ឆ្នាំរូបនេះក៏ត្រូវបានគេចាត់ទុកថានៅតែរក្សាសម្រស់បានក្មេងជាងវ័យដដែលនៅក្នុងឆ្នាំ2020នេះតើមានតារាស្រីវ័យក្មេងជាច្រើនដួងប៉ងថតសម្ដែងជាមួយលោកដើម្បីងាយឆាប់បានល្បីឬត្រូវបានគេស្គាល់ដោយរហ័សប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលកាលពីពេលថ្មីៗនេះមានការចែកចាយនៅលើបណ្ដាញសង្គម គេឃើញមានវិចិត្រករមួយចំនួនបានយករូបថតរបស់កម្ពុជាតារាចម្រៀងប្រៀបសវណ្ណមកគូជាបន្តប្រួសពួកគេស្រឡាញ់លោកប្រៀបសវណ្ណខ្លាំងពេកនិងចាត់ទុកលោកគឺជាអាយដលផងដែរប៉ុន្តែគួរឲ្យស្ដាយម្ដងជាពីរដងទៅហើយដែលវិចិត្រករទាំងនោះហាក់ជ្រុលដៃបន្តិចព្រោះផាត់ពោចុះឡើងចុះឡើងរូបកំនូដែលមានទាំងកលើនិងសក្មៅមួយចំនួន លែងដូចរូបដើមតែម្ដងធ្វើឲ្យផ្ទាំងគំនូររបស់លោកប្រៀបស្វាត់ទាំងនោះមិនសង្ហាដូចរូបពិនរបស់លោកសោះទើបធ្វើឲ្យអ្នកគ្រប់គ្រងរបស់លោកប្រៀបស្វាត់មិនសប្បាយចិត្តរហូតដល់តារាចម្រៀងរួមអាជីពមួយចំនួនបានចេញសារសូមអង្វរដល់វិចិត្រករទាំងឡាយឈប់គូររូបប្រៀបស្វាត់តទៅទៀតទៅព្រោះគូយ៉ាងណាក៏មិនដូចដែរ តារាចម្រៀងខាត់សុខឹមនិងម៉ៃសកុនសុទ្ធតែជាអ្នកយករូបភាពដែលវិចិត្រករគូរូបប្រៀបស្វាត់មកវិភាគនិងសូមឲ្យវិចិត្រករឈប់គូរូបលោកទៀតទៅព្រោះគូខុសឆ្ងាយពេកប៉ុន្តែទោះជាមានសារស្នើសុំឲ្យវិចិត្រករខ្លះមិនឈប់ការគូរូបភាពលោកប្រៀបស្វាត់ទាំងឡាយដែលខុសពីរូបដើមព្រោះនាំឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកឬប្រែទៅជាការលេងសើច នោះយ៉ាងណាក៏នៅតែមានវិចិត្រករថ្មីនៅតែព្យាយាមបញ្ចេញថ្មីដៃគូជាបន្តបន្តទៀតដែរហើយជាលទ្ធផលគឺបានធ្វើឲ្យក្រុមអ្នកគ្រប់គ្រងលោកប្រៀបស្វាត់ខកចិត្តចំពោះរូបភាពទាំងនោះព្រោះតែមានលក្ខណៈខុសពីរូបភាពដើមស្ទើរតែទាំងស្រុងតែម្ដងខណៈដែលតារាចម្រៀងផ្សេងៗទៀតមានដូចជាសុកពិសីពេជ្រសុភានិងមេសុកសុភារួមទាំងសពខេមរៈស្រីពៅជាដើមមានវិចិត្រករគូស្ទើរតែដូចរូបពិត 100%យ៉ាងណាប្រៀបស្វាត់គ្មានប្រតិកម្មចំពោះវិចិត្រករទាំងឡាយដែលគូរូបភាពលោកមិនបានស្អាតដោយរូបភាពដើមនោះស្របពេលដែលកន្លងមកមានប្រជាជនជាច្រើនស្រឡាញ់លោកប្រៀបស្វាត់និងចាត់ទុកលោកគឺជាអាយដលរបស់ពួកគេដោយបានយករូបថតរបស់លោកទៅតាំងនៅហាងកាត់សក់ហាងរក្សាសម្រស់និងបិទនៅបន្ទប់គេងតាមផ្ទះជាដើម ដោយឡែកនៅតាមបណ្ដាឆាកតន្ត្រីទាំងឡាយព្រៀមស្វាត់ដែលចុះពីលើឆាកភ្លាមមានក្រុមអ្នកគាំទ្រចំរុំអបថើមជុំចិត្តនោះបើទោះជាលោកមុំមេញឹកយ៉ាងណាក៏តែងតែឈោថតរូបជាមួយពួកគេដែរដែលធ្វើឲ្យកម្ពុជាតារាចម្រៀងរូបនេះមានភាពស្និទ្ធស្នាលជាមួយអ្នកគាំទ្រទូទៅជាច្រើនឆ្នាំមកហើយអំឡុងពេលដែលវិចិត្រករបានសាកថ្មីដៃគូរូប របស់លោកព្រៀបស្វាត់ជាបន្តបន្តនេះដែរតារាចម្រៀងហងមាសរូបនេះព្រមទាំងក្រុមគ្រួសារមានភរិយានាងឡុងស្រីមុំនិងកូនប្រុសទាំងបីរួមទាំងម្ដាយក្មេងអ្នកស្រីកុងចន្ទធូជាដើមកំពុងតែកាន់ទុកធំដោយសារតែលោកយាយក្មេងរបស់លោកព្រៀបស្វាត់មានឈ្មោះវ៉ាបុប្ផាបានទទួលមរណភាពក្នុងជំនមាយុ 105ឆ្នាំកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2020 លោកប្រៀបស្វាត់មិនទាន់វិលមករកឆាកតន្ត្រីវិញទេព្រោះអារម្មណ៍នៅតែអឡោះអាឡ័យអ្នកមានគុណខណៈដែលតារាចម្រៀងសាច់ថ្លៃជាមួយលោកឆៃចាន់ឆោមហៅឆៃរយ៉ុនដែលត្រូវជាចៅបង្កើតរបស់សមក៏នៅតែកាន់ទុករួមគ្នាជាមួយលោកប្រៀបស្វាត់ផងដែរចាឃើញរូបភាពនេះភ្លាម គឺដំបងឡើយយើងប្រកាសជាសើចគ្រប់គ្នាតែម្ដងដោយសារតែថ្មីដៃការគូរូបរបស់វិចិត្រករថ្មីថ្មងនេះគឺហាក់ដូចជាមិនដូចបន្តិចសោះជាមួយនឹងរូបភាពម្ចាស់ដើមឃើញហើយគឺពិតជាគួរឲ្យអស់សំណើញរូបភាពមួយមួយគឺថាមិនបាច់និយាយតែម្ដងទោះជាយ៉ាងណាក្ដីលោកប្រៀបស្វាត់មិនបានបញ្ចេញមតិឬមួយក៏មានប្រតិកម្មអ្វីនោះទេចំពោះរូបភាពនេះ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា